ងខ្ញុំបាទសូមគោរពដល់គណៈកម្មការលោកគ្រូអ្នកគ្រូក៏ដូចជាសិស្សានុសិស្សនិងពុកម៉ែបងប្អូនទាំងអស់ដែលកំពុងតាមដានពេកនេះបន្តវេនជាទីគោរពខ្ញុំបាទឈ្មោះខាត់សុធេជាសិស្សរៀនថ្នាក់ទី 12A នៃវិទ្យាល័យកុបខេត្តបន្ទាយមានជ័យដែលមានលេខសង្កលឈរ1ថ្ងៃនេះផងដែរខ្ញុំបាទពិតជាមានសេចក្តីសោមនស្សរីករាយយ៉ាងខ្លាំងលែងដែលបានចូលរួមប្រគល់ក្នុងកម្មវិធីនេះបន្តវេនដែលស្ថិតលើវិញ្ញាសានិយាយសាធារណៈជាភាសាខ្មែរក្នុងរដូវកាលទី6ឆ្នាំ2024ហើយកម្មវិធីនេះផងដែរគឺធ្វើឡើងសម្រាប់តែសិស្សថ្នាក់ទី 12 តែប៉ុណ្ណោះកម្មវិធីនេះគឺពិតជាមានសារៈសំខាន់ណាស់សម្រាប់សិស្សថ្នាក់ទី 2ដែលមានឱកាសក្នុងការបញ្ចេញនូវសមត្ថភាពក៏ដូចជាទេពកោសល្យរបស់ពួកគាត់រៀងខ្លួនតែអ្នកនរគ្នាចង់ឲ្យឱកាសមួយនេះកន្លងផុតទៅមែនទេខ្ញុំជឿថាអ្នកនរគ្នាប្រកាសជាមិនចង់ឲ្យឱកាសមួយនេះកន្លងផុតទៅដោយងាយស្រួលនោះទេក្រោយពីបានបកស្រាយខាងលើយ៉ាងហោហែរួចមកគណៈកម្មការក៏មានសំណួរចំនួន6ដែលបានចោទសួរមកកាន់លោកខ្ញុំសំណួរទី1នោះគឺតើកម្មវិធីនេះបន្តវេនគឺជាអ្វីកម្មវិធីនេះបន្តវេនគឺជាវេទិកាដែលផ្តល់សិទ្ធិនិងឱកាសសម្រាប់សិស្សថ្នាក់ទី 12 ទូទាំងប្រទេសកម្ពុជាដែលអាចចូលរួមប្រកួតប្រជែងក្នុងកម្មវិធីនេះដើម្បីបញ្ចេញនូវសមត្ថភាពភាពប៉ិនប្រសប់ក៏ដូចជាទេពកោសល្យរបស់ពួកគាត់រៀងខ្លួនជាពិសេសគឺបានបង្ហាញនូវសក្តានុពលនិងភាពផ្ទៃខ្លាចបាត់បំបត្តិភាពផ្ទៃខ្លាចក៏ដូចជាទទួលនូវបទពិសោធន៍ថ្មីថ្មីដើម្បីខ្លាយជាអ្នកបន្តវេនមួយដែលមានប្រសិទ្ធភាពសំណួរទី2នោះគឺតើហេតុអ្វីបានជាបងចូលរួមមកគួតក្នុងកម្មវិធីនេះបន្តវេនបានជាខ្ញុំចូលរួមមកគួតក្នុងកម្មវិធីនេះបន្តវេនពីព្រោះខ្ញុំចង់សាកល្បងនូវសមត្ថភាពរបស់ខ្ញុំក៏ដូចជាចង់នូវស្គាល់នូវមនុស្សថ្មីថ្មីក៏ដូចជាបទពិសោធន៍ថ្មីថ្មីនិងស្គាល់ពីសមត្ថភាពរបស់ខ្លួនឯងកាន់តែច្បាស់ទៀតផងអ្វីដែលពិសេសគឺទទួលបានអាហារូបករណ៍ពេញរយៈពេល4ឆ្នាំដោយមិនបង់ថវិកាដែលជាហេតុនាំឲ្យខ្ញុំចូលរួមមកគួតក្នុងកម្មវិធីមួយនេះដែលជួយសម្រួលបន្ទុកគ្រួសាររបស់ខ្ញុំបានសំណួរទី3នោះគឺតើការចូលរួមមកគួតក្នុងកម្មវិធីនេះបន្តវេនបានផ្ដល់ផលប្រយោជន៍អ្វីខ្លះការចូលរួមមកគួតក្នុងកម្មវិធីនេះបន្តវេនគឺបានផ្ដល់ផលប្រយោជន៍ដូចជាធ្វើយើងបំបត្តិនូវភាពភ័យខ្លាចបង្កើននូវចំណេះដឹងក៏ដូចជាចេះដោះស្រាយបញ្ហានិងបណ្ដុះភាពជាអ្នកដឹកនាំមានឱកាសក្នុងការជួបគ្រូអវកលល្អក៏ដូចជាមិត្តភក្តិថ្មីនិងទទួលបានបទពិសោធន៍ថ្មីថ្មីសំណួរទី4នោះគឺតើម្ចាស់ចិលភីក្នុងកម្មវិធីនេះបន្តវេននឹងទទួលបានអ្វីកាន់តែអ្នកដែលខ្លាចជាម្ចាស់ចិលភីក្នុងកម្មវិធីនេះបន្តវេននឹងទទួលបាននូវអាហារូបករណ៍ពេញរយៈពេល4ឆ្នាំដល់ម្បងថាវិការនៅវិទ្យាស្ថាន CEO និងទទួលបាននូវ laptop MacBook ស្មីគ្រឿងសំណួរទី5នោះគឺតើប្អូនមានសារដឹងគុណអ្វីខ្លះចំពោះអាណាព្យាបាលនិងសាលារៀនរបស់ប្អូនខ្ញុំបាទពិតជាមានការដឹងគុណណាស់ចំពោះអាណាព្យាបាលរបស់ខ្ញុំពីព្រោះលោកទាំងពីរគាត់បានខិតខំប្រឹងប្រែងរកលុយដើម្បីឲ្យខ្ញុំបានរៀននិងគាត់ទោះបីជាគាត់ហត់ប៉ុណ្ណាក៏ដោយក៏គាត់មិនដែលទន់ឯងនោះដែរអាណាព្យាបាលគឺជាអ្នកមានគុណរបស់យើងដូច្នេះហើយយើងគួរតែខិតខំប្រឹងប្រែងនិងសូត្រនឹងធ្វើជាគុណល្អរបស់គាត់រីឯសាលារៀនវិញគឺជាអ្នកផ្ដល់នូវចំណេះដឹងដែលលោកគ្រូអ្នកគ្រូក៏បានខិតខំប្រឹងប្រែងស្រាវជ្រាវដើម្បីពន្យល់ដល់យើងទោះបីជាហត់យ៉ាងណាក៏ដោយលោកគ្រូអ្នកគ្រូគឺជាឪពុកម្ដាយទី2របស់ពួកយើងដែលជាអ្នកផ្ដល់នូវចំណេះដឹងដើម្បីយើងមកប្រើប្រាស់សំណួរចុងក្រោយនោះគឺតើប្អូនមានសារដឹងគុណអ្វីខ្លះចំពោះស្ថាបនិកនៃកម្មវិធីនេះបន្តវេនជាចុងក្រោយខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់ស្ថាបនិកនៃកម្មវិធីនេះបន្តវេនមួយនេះដែលបានបង្កើតកម្មវិធីនេះឡើងដើម្បីឲ្យយុវជនកម្ពុជាមានភាពក្លាហានក៏ដូចជាហ៊ានបញ្ចេញនូវមតិសមត្ថភាពទេពកោសល្យរបស់ពួកគេរៀងខ្លួនដែលជាហេតុជំរុញឲ្យពួកគេឈានទៅរកវឌ្ឍនភាពនិងខ្លាចជាទុនធៀបមនុស្សដល់អមេរូបដើម្បីអភិវឌ្ឍសង្គមជាតិជាចុងក្រោយប្រសិនបើពុកម៉ែបងប្អូនស្រឡាញ់ចូលចិត្តរូបខ្ញុំសូមកុំភ្លេចចូលចិត្ត like share និងបោះឆ្នោតមកកាន់រូបខ្ញុំដែលមានលេខសម្គាល់ឈរ1ដើម្បីឲ្យខ្ញុំបានទៅកាន់វាបន្តសូមអរគុណ។